ថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនអំពីរបៀប add វីដេអូ screen record ហ្នឹងដែលយើងហៅថាវីដេអូ screen recording អញ្ចឹងនៅ version 11 ឡើងគឺវាមាន bill វាហៅថាមានស្រាប់គឺវីដេអូ record screen អញ្ចឹង version 11ហ្នឹងដែលវាមានជាប់គឺជាប់នៅក្នុងកន្លែងពាក្យថា control center យើងទាញមកនេះគឺហៅថា control center អញ្ចឹងវានឹងមានមួយ logo មួយនៅលើនេះប៉ុន្តែដោយសារ default វាហៅថាពីដើមមកគឺអត់មានទេអញ្ចឹងយើងទៅ add វាមកដើម្បីយើងធ្វើការ save វីដេអូឬក៏ screen ដែលបងប្អូនចង់ record record ទាំងសំឡេងក៏បានអត់សំឡេងក៏បានដើម្បីចូលទៅ add វាបានខ្ញុំសូមចូលទៅកន្លែងពាក្យថា setting នេះ logo setting របស់ខ្ញុំអញ្ចឹងបងប្អូនរក logo setting ពណ៌នេះដែលមានរូបឬកងចាក់នេះអញ្ចឹងចូលទៅវាមកខ្ញុំចូលតែ settingតោះមកទៀតខ្ញុំចូលមកឡាយ setting ខ្ញុំបានទេខ្ញុំទាញទៅរកពាក្យថា control center នេះគឺ control center ដែលមាន logo ខ្មៅយ៉ាងកម៉ៅឆូតចេះហើយចូលទៅវាមកអញ្ចឹងបងប្អូនពាក្យចូលពាក្យថា customize control នេះអញ្ចឹងចូលទៅ add វាខ្ញុំចូល customize control តោះមកទៀតខ្ញុំ scroll ទៅរកពាក្យថានេះ screen recording នេះមានពណ៌ក្រហមនេះបងប្អូនសវងមូសកដានេះខ្ញុំចុចមើលវាមកចុចសញ្ញាបងនេះដើម្បី add វាចឹងវានឹងរត់ឡើងមកលើនេះ screen recording ចឹងបងប្អូនអាចទាញវាដាក់ទៅលើក៏បានឬក្រោមបានតាមចិត្តទីតាំងយើងចង់ដាក់ហ្នឹងថតខ្ញុំដាក់នៅក្រោមគេបងចឹងបន្ទាប់មកគឺវាបានតែហ្នឹងឯងចឹងយើងទាញ slide មកគឺវាចូលនេះគឺ look logo មួយនេះគឺ screen recording នេះចឹងដើម្បី record បានឧទាហរណ៍ខ្ញុំធ្វើការតេសមួយខ្ញុំក៏ទាញជាមកខ្ញុំតេសមួយវា load 3 2 1ចឹងវានឹងចាប់ដើមថតហើយនេះវាចាប់ដើមថត screen នេះខ្ញុំធ្វើការថត screenទីនេះវានឹងបានវីដេអូនេះខ្ញុំធ្វើការខុស screen វាចាំមើលតើវាចេញចឹងដែរទេខ្ញុំធ្វើការថត screen អូខេឥឡូវខ្ញុំឈប់ចង់ថតហើយខ្ញុំទាញ slide center វិញមកខ្ញុំធ្វើការ stop ចឹងវា stop ហើយនេះវា load my screen recording វីដេអូ save ចុចទៅរកវាមកវា load ចេញមកហើយនេះគឺវីដេអូដែលខ្ញុំបានធ្វើការ save មិញហ្នឹងចឹងខ្ញុំធ្វើការ play វានេះគឺជាវីដេអូដែលខ្ញុំបានសាវមិញហ្នឹងឃើញទេវានេះគឺជាយើងចង់ថត screen ដូចយើងលេង game ឬយើងលេង chat មួយគ្នាយើងលេងថតវីដេអូដូចយើងអាចថត screen យើងបានដោយមិនចាំបាច់ថតប្រើ application ផ្សេងជំនួសដែលយើងប្រើ software zin របស់ Apple ហ្នឹងបើវាមានស្រាប់ហ្នឹងអញ្ចឹងគឺប៉ុណ្ណឹងទេហើយមួយទៀតបើបងប្អូនចង់ថតទាំងសំឡេងនៅលើទៀតខ្ញុំនឹងបញ្យល់មួយទៀតឥឡូវនេះវីដេអូដែលមានថតសំឡេងខ្ញុំតែចង់ថតសម្លេងបងប្អូនគាត់នឹងចូលទៅ screen center មិញមកចុចវាជាប់មកវា load មកនេះបើសិនបងប្អូនបើកអានេះប៊ូតុងរូបដូចសម្រាប់ញ៉ៃនេះបងប្អូនបើកវាមកឥឡូវវាពឿនអស់មកនេះថាបិទបើចុច on មកសំទោសខ្ញុំចុចបើកក្រហមនេះមែនខ្ញុំបើកឥឡូវខ្ញុំពងថតហើយខ្ញុំថតហើយខ្ញុំមក stop វិញនេះខ្ញុំ stop ហើយឥឡូវខ្ញុំ play សាក់មើលចេញវីដេអូមកមួយទៀតនេះហើយសម្លេងខ្ញុំមក play បាទឥឡូវខ្ញុំពោះថតហើយខ្ញុំបាទវាមានសម្លេងខ្ញុំ stop វិញអញ្ចឹងបើយើងចង់បិទសម្លេងឲ្យក៏ថតតែសម្លេង screen ធម្មតាក៏បិទតែនេះអានេះយើងវីដេអូរបស់ខ្ញុំនេះយើងចូលទៅវាជួយជួបមកបិទនេះមកមិនឲ្យថា off ក៏ពណ៌ខ្មៅនោះមិនឲ្យថា off ហើយបងៗចង់បើគាត់ជួយមកគឺបើហើយអញ្ចឹងអានឹងការថតវីដេអូសម្លេងមិនសម្លេងគឺ on off នេះ on នេះមិនឲ្យថាបើបិទខ្មៅនេះទៅ off អញ្ចឹងនេះគឺវិធីដែលខ្លីពី screen recording អញ្ចឹងកន្លឺខ្លីៗដែល screen recording នេះមានតែប៉ុណ្្នឹងទេហើយវាមានស្រាប់នៅក្នុងប្រភេទទូរស័ព្ទ Apple ហ្នឹងដែលគ្រប់សេរីឲ្យតែ version 11ឡើងគឺអាចធ្វើអញ្ចឹងបានហើយអញ្ចឹងអរគុណច្រើនដែលបានទស្សនាវីដេអូខ្លីៗរបស់ខ្ញុំហើយសូមមេត្តាជួយ subscribe និង share ផងអរគុណជម្រាបលា